បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel ថៃមនុស្សចាស់បាទថ្ងៃនេះខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកមើលរឿងសទ្ធី140ធម្មសុទ្ធជောបាទសរីចាស់ហើយបងប្អូនសួរថាមកយកនេះបាត់ខ្ញុំតើណា5 6ខែនេះវាសារខ្ញុំរវល់ធ្វើទៀតហើយឡើយខ្ញុំបាទគិតហើយបាទនឹងធូរដៃហើយខ្ញុំអាចចូល live វិញបានអូខេឥឡូវនេះខ្ញុំ live បងប្អូនមើលរឿងអានេះគឺមកទឹកស្អាតណាបងប្អូនខ្ញុំបញ្ជាក់មកទឹកស្អាតមិនសិនអត់តន់ប៉ះសោទេមិនសិនអត់តន់ប៉ះសោទេបាទសម្រាប់ពុកម៉ែបងប្អូនចង់បានមិនសិនអត់តន់ប៉ះសោមិនសិនស្អាតណាបងប្អូនណាបានអាចតំណែងមកថៃមានចៃបានណាតម្លៃទុនតុនបាទអូខេបងប្អូនណាមិនសិនមកគ្រឿងនេះគឺតម្លៃ7លានជាងមកទូឈោទេមានតែមកទូប៉ុណ្្នឹងទេមកទូឈោបាទ7លានជាងមកទូឈោបានយ៉ាងឡានទៀតបងប្អូនណាបាទកង់នៅកឡាមកប្រើប្រាស់មកអេមបាទសម្រាប់ពុកម៉ែបងប្អូនចង់បានតម្លៃ7លានជាងមកទូឈោណាបាទនេះបងផ្ដល់ឲ្យបាទ7លាន50ម៉ឺនបាទណា7លាន50ម៉ឺនមកទូឈោបាទបងប្អូនណាស្អាតណាបាទនេះស្អាតបាទតោះបងប្អូនណាបាទអេមខ្លាំងមែនទែនណា7លាន50ម៉ឺនមកទូឈោបាទអេមខ្លាំងមែនទែនតបសេរីតំឡងសម្រាប់ពុកម៉ែបងប្អូនចង់បានបាទបាទតោះបងប្អូននេះបាទតម្លៃទុនតុនបាទតម្លៃទុនតុនណាបងប្អូនណាបាទនេះបាទបាទអេមខ្លាំងមែនទែនបងប្អូនអើយបាទនេះស្អាតឥឡូវនេះខ្ញុំយើងមើលខាពេយើងមើលដៃសិនបាទដៃណាបងប្អូនមើលដៃសិនបាទយ៉ាងឡានណាកង់នៅកន្លែងខ្ពស់ដៃនៅមកអេមបាទចាប់3គ្រាប់មកខាងអស់4គ្រាប់មកខាងអូខេបាទដៃបងប្អូនណាមើលទៅខ្លួនឯងទៅបាទជាក់ស្ដែងគឺនៅស្អាតទេដៃបាទណាបាទនៅស្អាតតោះបងប្អូនអរគុណបាទមើលនេះបាទបាទឥឡូវខ្លះបើសិនតែបងប្អូនពេញចិត្តអីយើងអាចដូរឲ្យបានរៀងចាស់រៀងអីចឹងបងប្អូនអាចយើងអាចដូរបានយើងនេះបងប្អូនណាបាទនៅស្អាតមែនទែនបាទបងប្អូនមើលដៃខ្លួនឯងបងប្អូនណាបាទនេះដៃសិតដៃខ្លួនឯងបាទណាបងប្អូនអរគុណបាទបាទមកគ្រឿងនេះតម្លៃវាតែចិត្តជាងទេបងប្អូនណា7លានជាង7លានបាទរៀលបងប្អូននិយាយលុយខ្មែរទេបាទអូខេបងប្អូនណានេះបងប្អូនបាទស្អាតបាទពីចុះនិយាយលុយខ្មែរទាំងអស់ណាបងប្អូនអរគុណបាទអូខេតោះសម្រាប់ពុកម៉ែបងប្អូនចង់បានសទ្ធី140ធុងសុទ្ធជោណាបងប្អូនណានៅសំណុំស៊ីនបាទបងប្អូនអាចទៅអ្នកក្នុងមកថៃមានចាយបានតម្លៃទន់ៗដូចខ្ញុំបានបញ្ជាក់ចឹងតម្លៃចិត្តជាងទេឥឡូវកុំឲ្យខាតពេលយើងឲ្យស្ដាប់សម្លេងសិនបាទស្ដាប់សម្លេងសិនណាបងប្អូនណាបាទតាមនេះយើងមើលរូបរាងម៉ាស៊ីនក្រោយបាទបាទមកដល់មកកោះអូខេអានជាប់ចូលវីដេអូទេអូខេបាទចាឥឡូវនេះយើងមកខាត់ពេលបាទយើងស្ដាប់សម្លេងទាំងអស់គ្នាណាបាទយើងស្ដាប់សម្លេងមួយសិនបាទចង់ដឹងសម្លេងយើងមិនដែរបាទអាយដលអាបាទបងប្អូនអរគុណបាទសម្រាប់មកគ្រឿងនេះគឺសលេងអេមែនទែនណាបងប្អូនអរគុណបាទចង់បានម៉ាស៊ីនសទ្ធីបាទ140នៅស្អាតណាសេរីចាស់បងប្អូនអាចមកមើលមកគ្រឿងនេះបានតម្លៃវាតែចិត្តជាងទេ7លានជាងទេបងប្អូនណាអាចមើលបានណាអរគុណសម្រាប់ពុកម៉ែបងប្អូនដែលតែងគ្រប់គ្រងនៅវីដេអូរបស់ខ្ញុំគុំភ្លេចជួយខ្លាចជួយសៀនៅវីដេអូនេះផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ